International language គឺត្រូវតែដឹង អញ្ចឹង អឺ ចេកអង់គ្លេសថាម៉េច banana ផ្លែប៉ោម ធ្វើតែក្មេងក៏ដឹងដែរអូនផ្លែប៉ោម អង់គ្លេសថាម៉េច apple apple ផ្កា flower អឺតុក table អឺអឺមន់ មាន់ chicken មន់ញី hen មន់ឈ្មោល cock គោញី គោញី cow គោឈ្មោល គោឈ្មោលអក O X កាលណាទៅពូវចនៈអត់មានថែម S ឬក៏ថែម D S ទេតាមច្បាប់វា X ក្នុងចុងថែម S ប៉ុន្តែនេះវាដូចជា regular verb អញ្ចឹង oxen OK ពពែញី ពពែញី female goat ណាតែចេញ female goat វិញ អាមិនចឹងយើងអា female ហ្នឹងវាជា adjective កាលណាវាដើរជា compound noun អាមុខគេ adjective ហើយ ចាពពែឈ្មោល male goat OK អឺ លៀសហាល លៀសហាល dry cell OK លៀសញី female អូអាណាចេះដល់លៀសញីឈ្មោលណាមើលមិនដឹងផងមកទៅដល់ចេះឲ្យដល់អង់គ្លេស ចុះថាយើងចេះដល់ទៀតហ៎ ចេះចេះបើវាណាណាចេះដល់ប៉ុណ្ណឹងទេ ចា ឥឡូវអនឯងចេះព្រួយកន្ទេលអង់គ្លេសថាម៉េចចុះ អត់ដល់ព្រោះគ្នាហ្នឹងបង អូរៀនអក្បាលតែកេះអង់គ្លេសថាម៉េចរៀនចង់ upper អី upper intermediate ទេមិនទាន់ឃើញគេមានដាក់ពាក្យក្បាលតែកេះចូលនៅហ្នឹងបង ណែបងអា បាទ តែចូលឧទាហរណ៍ថាខ្ញុំជួបបារាំងអញ្ចឹងខ្ញុំចង់និយាយបារាំងខ្ញុំមានគួរថាម៉េចបង បារាំងបើជាអង់គ្លេស hello ដែរទៅប៉ុន្តែបើយើងនិយាយបារាំង bonjour Bonjour បារាំង Bonjour les enfants អាហ្នឹងសួស្តីបងប្អូន Bonjour monsieur សួស្តីលោក Bonjour madame សួស្តីអ្នកស្រី Bonjour mademoiselle សួស្តីអ្នកនាងកញ្ញា ចាតើអ្នកសុខសប្បាយទៀតទេ Comment ça va ខ្ញុំសុខសប្បាយទៀតទេ Ça va bien តើអ្នកឈ្មោះអី Comment allez-vous អាខ្ញុំមួយឈ្មោះអ៊ុយសាវី Je m'appelle Ouisoui គេមកប៉ែលមែន អាហ្នឹងបារាំងគេនិយាយចឹង Je m'appelle Ouisoui Je m'appelle Sophia Je m'appelle Thomas Je m'appelle Philippe Je m'appelle Pop ទៅ ស្អីគេប៉ែលពងទៅណា ហ្នឹងដើរបុកលបង អូឥឡូវខ្ញុំឡើងជិះស៊ីក្លូចេញមកសាសាមគ្គី ចេញចិត្តហ្នឹងហ្នឹង ចា ដើរទៅ អត់ទេខ្ញុំចង់ជិះស៊ីក្លូ ដើរទៅស្រួលហីឡងបាក់ហៅ អត់ទេជិះស៊ីក្លូឡើងជិះស៊ីក្លូចេញទៅផ្សារសាមគ្គី Je ឡើងជីបញ្ញាប់ ណាប៉ះ Je plante dans la cyclo et la proie à ផ្សារសាមគ្គី marché ឡើងជិះបារាំងដើម្បីឡើងជិះ ផ្លោតទៅលោតឡើងឡាផ្លោតទៅ ហើយជិះចេញតាណា ចេញដំណើរបញ្ញាប់ប្រុយទៅនេះតែខ្មែរហ្នឹង ហើយចូលទីហោដាក់ ម៉ែពេទ្យផងគាត់ដឹងហើយ ចាចូលទីហោថាជិះចឹងទៅតែតបស៊ីក្លូបាយកង់ លោបាយកង់ ចា Je vais à la plante dans la cyclo et la proie aujourd'hui piu បានយ៉ាងកំពតអេកំពងអាកាទេ អីគេណាបង ក្មេងៗនៅកំពតចូលចិត្តវាយកកាទេ ហ៎ចូលទីថាខ្ញុំចូលមូទឹកបារាំងថាម៉េច គុណទឹកអី មូទឹកបាំង Je vais à la pro អូរបៀបមិនស្វែងឡាប្រូណា លោតចូល ចូលមកខ្ញុំដើរទៅទីទឹកកលទៅថាម៉េចបារាំង ដើរដើរទៅចឹងសាប់សាប់ចឹងមើលនាងមើលឯង ចា ឯអោនចុះស្រួយអាឡាស្រួយអាឡាឈុល ឥឡូវចូលខ្ញុំងូតទឹកកាឈូក ងូតទឹកកាឈូកស្រួយអាឡា ឥឡូវចុងក្រោយខ្ញុំងូតទឹកក្តៅ ទឹកក្តៅម៉ែ ចា ទឹកក្តៅ អត់មានទឹកសួរម៉ាក់ដែរខ្ញុំងូតទឹកក្តៅឆ្លើយមក ពេទ្យច្រើនឲ្យងូតទឹកក្តៅកាលណាយើងកាត់សាយប្រាំដៃប្រាំជើងងូតទឹកក្តៅ ចា ញ៉ាំទឹកអ៊ុនអ៊ុនហ្នឹងម៉ែណបាទ ប៉ុន្តែងូតទឹកក្តៅបារាំងថាម៉េច និយាយប៉ុណ្ណឹងអត់ភ្លេចទេងូតទឹកក្តៅ ចា ស្រួយអាឡាអ៊ុយយូយ បារាំងថាស្វែឡាអ៊ុយយូយវិញ ចុះបើលាយជ្រុលស្រស់មាត់បានអីមិនអ៊ុយយូយដល់អង់គ្លេសក៏អ៊ុយយូយដែរ ទៅជាចាំមុនទៅណាតែបងអាទៅផុតចូលឆ្នាំចិនទេ ណា មុខភ្នែកទូទូសង្ស័យកូនកាត់ចិន អូនិយាយលេងអីស្អីអង់គ្លេសមិនប្រមាណទេបារាំងក៏មិនប្រមាណដែរតែឃើញសម្បុរខ្មៅមកពីតកែមែនប៉ុន្តែចិនអាចនិយាយបាន ចា ប៉ុន្តែចេះតែចិនកជីវទេបងដល់ចិនបុកងើអត់ទេខ្ញុំពុកខ្ញុំប្រើតែកជីវទេ ហើយគេជីវ កជីវ Hello តែតែចាំវិញណា អាគេចេះពីអង់គ្លេស តែចិនហូបបាយចាំវិញចា ចិនមកបាយកជីវហើយចិនកជីវហើយ ចា ចាក់ពឹង ហូបបាយចាក់ប៉ឹង អា ហូបបបរ ចាក់មួយត្រូវម៉ែ ហូបទឹក ចាក់ជួយ ហូបទាខ្វៃចាអី ចាក់កាកាអាអូនមានការចម្លែកប្លែកខុសពីធម្មតាទេបង ខ្ញុំមកចាំលើកនេះសប្បាយចិត្តផងផ្លែពីសពម្ដងណាបង ថ្ងៃនេះគឺជាថ្ងៃសេរីសួស្តីអ្នកមានបុណ្យរៀបមង្គលការលោកគួងសួងរកវត្ថុមានលក្ខកត្រៃមានប្រាក់ឲ្យហែហមអមចុះកណ្ឋានកណ្ដាលតាមការបង្គាប់រាប់ជាពីប្រអិនប្រអិនលោកបានបើកប្រណិតទឹកមើលឃើញថាអ្នកបណ្ឌិតហនសេរីបុត្រនិងកញ្ញាលីពុទ្ធមនី នាងអ្នកទាំងពីរជាគូព្រេងនឹងគ្នាជាងរាប់រយឆ្នាំមកហើយឥឡូវដល់ពេលវេលាដែលនាងអ្នកទាំងពីរជួបគ្នាហើយប្រកបទៅដោយសេរីជោគជ័យជ័យមង្គលអូនណាព្រោះអីអ្នកមានបុណ្យឥឡូវបើអត់ឲ្យយើងចុះទៅអូនស្គាល់ភូមិមួយគ្រឹះលោកមេបាទេ ខ្ញុំម្ចាស់មិនទាន់ដឹងថានៅម្ដុំណាទេបងធ្វើយ៉ាងម៉េចទៅចុះឲ្យចំមុខភូមិមួយគ្រឹះលោកតែម្ដង អូនឯងនៅក្នុងលិខិតបង្គាប់ការដែលបារាំងហៅថាអុកសវីយើងបានឃើញហើយប្រអិនបានចាថាឲ្យយើងចុះទៅភូមិសម្បុកស្រុកសម្បូរឯនគរគឺឈ្មោះមានជ័យប៉ុន្តែបងមិនដឹងថានៅតំបន់ខ្សែស្រោបទីប្រមាណរយៈបណ្ដោយទីប្រមាណរយៈទទឹងទីប្រមាណតំបន់អេក្វាទ័រត្រូពិកឬក៏ទ្វីបអាហ្វ្រិកអង់តាក់ទិកអូសេអានីអាស៊ីអាមេរិកកាំងទេណាអូនណា ចាធ្វើយ៉ាងម៉េចទៅយើងមើលឃើញណាបង អូនណាយើងមានជំរឿកាន់តែច្រើនយើងមើលតាម GPS ក៏បាន អីគេណាបង ឧបករណ៍សម្រាប់មើលផែនទីកណាប់ជាប់អ៊ីនធឺណិតទៅយើងឃើញ my location ហើយយើងវាយ direction ហើយយើងចុចយក get direction ទៅវានាំផ្លូវយើងទៅហើយណាអូនណា ចឹងអស់ហើយទៅទី2បង ជំរឿទី2យើងមើលតាម Magic Eye គេគេ Magic Eye ភ្នែកទឹក អូឥឡូវយើងមើលតាមភ្នែកទឹកទៅណាម្ចាស់បងណា បើមើលតាមភ្នែកទឹកតរបួងសួងនឹងបងណា ចា សូមរំលឹកនឹកដល់គុណប្រអិនដែលជាសកទេវរាជស្ដេចនិតិអាយើងខ្ញុំសូមសងសច្ចាថាប្រសិនបើអ្នកបណ្ឌិតហ៊ុនសេរីបុត្រនិងកញ្ញាលីពុទ្ធមុនីនាងអ្នកទាំងពីរជាគូព្រេងព្រឹត្តអតីតជាតិចាប់ដៃគ្នាហើយក្រុមការរងរឿងសម្បូរសបាយតិចតិជុំបរមសុខថៃសេរីមហាប្រសើរមែនសូមឲ្យយើងខ្ញុំមើលស្ថានកណ្ដាលបានឃើញដូចប្រាថ្នាមុនប្រកបបានគឺយើងខាត់ពពកបន្តិចមកយើង zoom in focus មកមើលច្បាស់ដូចនៅក្នុង LCD ណាអូនណា មែនហើយម្ចាស់បងយើងតែពីរអ្នកក៏វាដៃរវិចរវិចចឹងអ៊ីនៅខាងក្រោយគាត់ចិត្តតែនាំគ្នាសើច អូនហើយត្រង់យើងធ្វើដៃខ្វែកខ្វក់ទៅវិញទៅមកបើអ្នកយល់កិច្ចនោះមិនអីទេតែបើអ្នកមិនយល់អាចគិតថាយើងពីរអ្នកឈួតផងក៏មិនដឹង មិនចឹង ហើយយើងមិនមែនទេយើងកំពុងតែផាត់ពពកទេណាបងអត់អីទេសុខសប្បាយធម្មតា តាមម្ចាស់បងមែនហើយអូយឃើញច្បាស់ល្អណាស់បងមើលតកូនកំឡោះទៅបង កូនកំឡោះគឺជាអ្នករៀនសូត្របានជ្រៅជ្រះមានសង្ឃៈធម៌ទាំងឡាយ5សង្គ្រោះចំពោះភរិយា ចា មើលចុះអ្នកប្រាជ្ញព្រឹត្តអដ្ឋកវិតបណ្ឌិតកវីវិញ្ញជនគឺបណ្ឌិតហនសេរីបុត្រនេះហើយជាអ្នកសេដ្ឋកិច្ចវិទូណាអូនណា ហើយបានម្ចាស់បងដឹងថាគាត់អ្នកសេដ្ឋកិច្ចវិទូ ជាអ្នកសំចៃដឹងអស់ដឹងគង់ដឹងខ្ទង់ដឹងផ្លែឥឡូវទៅមិនគិតពី long term thinking គឺទៀតទៅចាយអស់ភ្នែកតើអាយុ100មើលស្អីឃើញ អូ ចឹងហើយគេបើកសំសំឲ្យត្រូវតាមអាយុជាង100របស់គេអាយុ120ហើយនៅតែមើលបានដឹងច្បាស់ដុល្លារកដាស់50 50 100 100ខ្លែងខ្លាយដឹងខ្លែងខ្លាយយ៉ាដឹងយ៉ាទៅស្អីគេមិនលុយហូរចូលហូរចូលថ្មនេះលោកមិនទាន់មានពេលប្រមូលទុកដាក់ទេលោកចាំទៅឈរឲ្យខ្ញុំល្ងាចពីអ្នកដែលប្រពន្ធមកហាងណាអូនណា ចា ឈរឲ្យខ្ញុំទៅឲ្យខ្ញុំមកឲ្យខ្ញុំទៅឲ្យខ្ញុំមកបើប្រអប់រូបបេះដូងឃើញលុយហូរចូលពេញ អូសាក់សិន សាក់សិនឯងកូនកំមុំលោកឯម៉ាគឺជាបញ្ញពិតកល្យាណីស្រីគ្រប់លក្ខគេហៅថារកអ្នកណាម្នាក់មកប្រៀបប្រដូចពុំបានហើយ ចា គុំថាឡើយមានអ្នកទាំងពីរអូនមើលតែអ្នកកំដរសកលចុះក៏រើសសិតតែអ្នកចិត្តល្អចិត្តទូលាយល្អណាស់ មិនបានម្ចាស់បងនឹងថាគាត់ចិត្តលាយល្អ អូនមើលអង្គុយកថេកចង់លហែកក្បិនអប្សរាភ្នំពេញអស់ហើយ ចា សូមសូមក្តោបតិចមកលោកកុំឲ្យជន់តលាយពេកចាំល្ងាចចាំតលាយណាក្តោបទាំង3នាក់ក្តោបចេះដាក់ជើងឲ្យជិតគ្នាអោអូនហើយក្តោបខ្លាំងអោខ្លាំងអូអូនហើយប្រហែលជាទើសស្អីហើយបានជាមិនចិត្តណាអូន ឆ្នុកកបិន ហើយជាគេធ្វើមូឆ្នុកក្បិនឲ្យធំពេកតែគេអង្គុយប្រយ័ត្នណា ប្រយ័ត្នមិនតបង ស្បីត្បិតតែចិត្តតលាយតែគេមានការប្រុងប្រយ័ត្នពោះគេបានយកដៃយកទៅគ្របក្តោបលើរតនវត្ថុរបស់ខ្លួនរៀងរៀងខ្លួនណាអូនណា គាត់មានរតនវត្ថុអីតបង ខ្សែក្រវ៉ាត់អូនមើលចុះដាំសិតតាមាសហើយនឹងពេជ្របើមិនគ្របគេគិតខ្លាចលោដូងធ្លាក់ត្រូវណាអូនណាមិនមែនជាអ្នកប្រាជ្ញនៅស្រុកខ្មែរយើងទេ អ្នកប្រាជ្ញគេមកពីណា គាត់គឺជាអ្នក business មកពីឥណ្ឌា មកពីឥណ្ឌា បាទ ហើយគាត់រៀនដល់ណាទៅបង នៅស្រុកខ្មែរគាត់រៀនបាន Master Grade និង Master Suki Suk អាទៅរៀនអីគេ រៀនខាងចុងភៅ ចា នៅឯថាអ្នកបណ្ឌិតពីឥណ្ឌាមកណាអ្នកបណ្ឌិតខាងបច្ចេកទេសស្រាវជ្រាវលុកលុយទីផ្សារពាណិជ្ជកម្មលោកមុំពួយ គឺអត់ចំណងតែគាត់លោកលោកអត់ទៅ មែនទេតែច្រឡំថាគាត់លុកពាណិជ្ជកម្មតូចតាចមុំ2 3មែនទេណាអូស្ទាយសង្វៀនខ្លួននោះ បាទមើលរបស់គាត់ទេខ្ញុំប្រាប់ដែររបស់គាត់លក់សិតតែថ្លៃថ្លៃទាំងអស់ ថ្លៃហើយថ្ងៃមុនកាត់ថ្លៃ70000គេតថ្លៃ2ម៉ាត់លោក7000ណោះថែមអាវទៅជុះឲ្យមួយទៀត ណែបងអាចលោកម្ចាស់ទី2សាច់សស្គុំជួយមកពីណា លោកម្ចាស់ទី2គឺជាអ្នកគុណនិយម អូអ្នកគុណនិយមហី គាត់មកតាំងពីស្រុកចិនម្លេះនៅឆាងអានណាក៏ល្បីឈ្មោះដែរ ចា គាត់មានវិជាគុណខ្លាំងណាស់ដល់កំពូល ចា ពេលទំនេរចូលចិត្តផ្លុំខ្លីដេញពិនតែងកំណាបឡើងលើភ្នំថៃសានក្រវីដាវចាំស្រីស្នេហ៍ គឺវាយូរដែរបង មួយថ្ងៃឡើងកវី3ដងម្ដង5ម៉ោង5 3ដង15 5ដល់10ម៉ោងគាត់មិនសូវហូបបាយហូបទឹកទេដោយសារវិជាគុណរបស់គាត់ដល់កំពូលចេះពីបឧតាំងមក អូគេស្អីដែរទេគេតែស្អើទៅ ស្ដាប់ ដាប់យល់ទេអ្នកនាង ដូចជាមិនយល់សោះឡើយ កុំថាឡើយអ្នកនាងសូម្បីតែខ្ញុំចាងអ៊ូជីដែលជាអ្នកសូត្រសំណាងក៏មិនយល់ដែរគឺដល់ថ្ងៃវិរៈទិសខាងកើតលិចទៅវិញទៅទិសខាងលិចហើយ ច្បាស់ដល់ការគេស្អីនេះថ្ងៃចូលឆ្នាំចិននេះ អើស្រោចទឹកវាទេបានជារី ណែបងណា បាទ ហើយលោកម្ចាស់ខាងហ្នឹងគាត់ឈ្មោះអីទៅបង អូនអត់ស្គាល់ទេ ចា គាត់ជាប្អូនបង្កើតរបស់លោកមេក្រុមជីងគឺលោកម្ចាស់ជីងអើ គាត់លោកម្ចាស់ជីងអើណា មែនហើយ គាត់ឈ្មោះអីទៅបង ជីងចក់ អញ្ចឹងមិនបានឈ្មោះអីគាត់ជួលតកូលជីងឈ្មោះចក់ គាត់មកដល់ស្រុកម៉ែដាក់ឈ្មោះចក់ដាក់តកូលពេញជីងចក់ ហើយទៅលោកម្ចាស់ទី3បង ដឹងគាត់ឈ្មោះចឹងមែនអត់ទេនេះ មួយចាំជំរាបសួរលោកម្ចាស់ បាទសូមនេះសួរបាទនេះសួរអូនហើយដែលលើកដៃសំពះយើងវិញបានតែគាត់ព្រមទទួលស្គាល់ថាគាត់ឈ្មោះជីងចក់ហើយ ឈ្មោះម្ចាស់ទី3បង លោកម្ចាស់ទី3នេះញឹមស្រស់ណាស់ ចា បង្កើតរបស់ព្រះនាងហ៊ុនជូនាងពជាកម្មណាអូនណា បងបង្កើត អើអូនថ្លៃ អូនថ្លៃ ហ្នឹងហើយ អូន អូនលោកម្ចាស់យ៉ងឈី អូនយ៉ងឈៀនណាគាត់ឈ្មោះអី យ៉ងជាសូមគោរពលោកបាទ ចា ឈ្មោះចឹងលោកណាបាទឈ្មោះចឹងហើយលោកណាទីតែគេមានឈ្មោះលីលៀនជាចេងធីចានឈិនឡុងយិនដកហ្វីលោកអឺអីយ៉ងជា ចា យកទេលោក អត់ទេ អត់យកទេ ឈ្មោះអីទៅបងឈ្មោះពិតប្រកបណា អនិយាយលេងទេតាមពិតអ្នកទាំង3មិនឈ្មោះដូចបងថាទេបងកុហកអូនទេណាមួយយ៉ាងយើងមិនទាន់ចុះទៅឋានកណ្ដាលយើងនិយាយប្រហែលជាគាត់មិនឮទេនៅក្នុងកិច្ចនេះបើសិនជាអ្នកដែលមាននិស័យជាមួយនឹងទេវតាអ្នកមានបុណ្យបានស្ដាប់យើងនិយាយឮណាអូនណាអ្នកប្រុសទី1នេះឈ្មោះបណ្ឌិតជ័យ ជ័យ ជ័យនេះសរសេរចផាត់លើនឹងយកណាអូនណាប្រែថាជ័យជំនះស្មើនឹង victory ចា បាទជោគជ័យគឺមិនមែនជ័យក្រទេជ័យក្រគេសរសេរចដាក់ស្រៈឯង ចាបងអញ្ចឹង អាអ្នកប្រុសទី2ឈ្មោះបណ្ឌិតសួសគឺសួស្ដីកាលណាដាក់តនធាតុពីលើស្ដីវាបាត់ខ្សែវា silent sound ស្ដីហ្នឹងវានៅសល់តែសួស ចា អ្នកប្រុសទី3ឈ្មោះបណ្ឌិតមានមានសរសេរនឹងសាអាស្មើនឹង verb to be verb to have ណាអូនណា ចា អូនមើលអ្នកកំដរសកលខាងកូនកំមុំ យ៉ាងម៉េចបង អំបាញ់មិញហាក់ដូចជាសើចសបាយក្អាកអាយសើចលើគំនរទុកអ្នកទាំង3 តែរបៀបចំអកហ្មង ឥឡូវយើងងាកចាំចាប់ផ្ដើមទៅមុខហេងហយហេងហយ មិនចឹង ឥឡូវ3អ្នកអំបាញ់មិញខាងនោះមានជីចក់មានអីយើង3អ្នកខាងនេះសង្ស័យកិច្ចមិនផុតពីផ្លែពីបំពួយទេដឹង ណែបងណា បាទឥឡូវបងណែបងនិយាយការពិតហើយបងអត់កុហកអូនទេណា ចា អ្នកនាងទី1ឈ្មោះនាងកែវ នាងកែវ អ្នកនាងទី2ឈ្មោះនាងកណាអ្នកនាងទី3ឈ្មោះនាងមាសណាអូន ល្អ ណា ល្អណាស់ម្ចាស់បងសិតតែជាកម្ពុជានារីមានលក្ខដើម្បី ងើបមុខឡើងណាអូនអស់អីហើយ ណែបងណាចាបង នៃអ្នកគ្រៀងបត់នៃយោលយកវេហក់ច្រែបបោកអូនណាវាសំដៅអីចុងដៃត្រាក់នាំកន្ត្រៃនាំលៀបនាំជ័យជូនលោកមេបាយនាំត្រាក់នាំកន្ត្រៃនាំលៀបនាំជ័យជូនលោកមេបាយ បង នេះណែកំត្រៃមានក្រាំងប្រាក់អើយអត់ណែអូនណាយកទៅកាត់កោគេសាយនេះណែកំត្រៃមានថ្ងៃក្រាំងប្រាក់អើយអត់ណែកាត់កោគេសាយនេះអូនលោកមេបាងអើយអូនឯងកើតលៀបមិនកើតជ័យ នេះណែកូនលោកណែមេបាណែអូនហើយកើតលៀបមិនកើតជ័យ បងយើងមកដល់ឋានកណ្ដាលហើយ យើងហោះមកភ្លាមក៏មកដល់ឋានកណ្ដាលភ្លាមនេះជាប្រផ្នូលល្អណាស់ទេវតាយើងអត់មានហោះវង្វេងផ្លូវទេជាប្រផ្នូលសបញ្ជាក់ឲ្យឃើញថាបើកូនលោកមេបាប្រាថ្នាយ៉ាងណាគឺពិតជាបានសម្រេចមិនវង្វេងនឹងផ្លែនទេណាអូនណា ឥឡូវនេះយើងប្រើប្រែកាឡាទៅណាបងតិចទៀតបងចូលទៅជួបនៅភូមិនារីគ្រប់លក្ខណាបងណា មែនហើយអូនអូនមានបានយកលិខិតបង្គាប់ការប៉ាសពតអីយកមកទេណាអូនណា យើងម្ចាស់យកមកសពគ្រប់អស់ យកមកសពគ្រប់អូនមានឃើញណែប័ណ្ណបញ្ជាផ្ទៃក្នុងដែលប្រអិតដាក់មកជាមួយនឹងលិខិតបង្គាប់ការទេ នេះមួយនឹងដូចផ្លិចយកមកហើយបង បាទបងចាំច្បាស់ណាស់ប្រអិតបានផ្ដាំថាមនាលទេវតាសុគានិងទេពអប្សរសវីពេលអ្នកចុះទៅឋានកណ្ដាលអ្នកត្រូវតែប្រើពាក្យដ៏ពិរោះពិសាពាក្យណាជាពាក្យមង្គលមិនគួរគប្បីប្រើពាក្យណាជាពាក្យអពមង្គលឬអសក្រៀមខុសទំនៀមប្រពៃណីថ្លៃថ្នូររបស់ដូនតាខ្មែរទេ អ្នកត្រូវរៀបរឹកធ្វើជាអ្នកចេះដឹងមិនត្រូវយកក្បាលមីក្រូវាយក្បាលគ្នាលេងតែប្រទេសតែផ្ដាស់ខុសចរិតដើមរបស់ទេវតាទេ ចា ទី2អ្នកមិនត្រូវលងនិងលោភៈទោសៈចង់បានហួសប្រមាណទៅគុះគៀទាអាំងប៉ាវពីលោកមេបានិងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសជាដាច់ខាត ខ្ញុំចូលចិត្តទេ ទី3ប្រសិនបើលោកមេបាឲ្យអាំងប៉ាវអ្នកកុំប្រកែកឲ្យសោះអសទ្ធាលោកមេបាព្រោះលោកមេបាចំណាយធនធានធ្វើបុណ្យយើងត្រូវតែបំពេញអបអរសាធុអនុមោទនានៅទានរបស់លោកមេបាលោកមេបាចាយ10កើ20លោកមេបាចាយ20កើ40ដាក់បលរហូតណាអូនណា ចាមកចាបង ទេពអប្សរចំណុចទី4ប្រអិនផ្ដាំថាលេខទូរស័ព្ទដែលសុគីឯងកាន់ប្រើរាល់ថ្ងៃអាលេខ017 55 67 25 ហើយ អាលេខ017 55 67 25ប្រអិនផ្ដាំថាអ្នកមិនត្រូវយកទៅប្រកាសនៅក្នុងរោងការទេ ហ៎អូលេខណាហ៎ អាលេខ017 55 67 25កាលណាបងប្រកាសគឺខុសនឹងបទជាផ្ទៃក្នុងរបស់ទេវតាហើយហេតុនេះបងមិនអាចប្រកាសបានទេអាលេខ017 55 67 25ហ្នឹងនោះ ញាប់បាទ អូនហើយទោះបីប្រកាស4 5ដងក៏អត់មានទាន់ឃើញអ្នកណាកត់អីមួយទេបងចង់ថែមម្ដងទៀត តែញ៉ាំឲ្យប្រកាសអី ចង់ថែមម្ដងទៀតតែខ្លាចលោកមេបាកាត់លុយណាអូនណា ណែបងអា បាទ តែខុសណាឡើយទេនៅបាទអញ្ចឹងយើងក៏មិនមក ឆ្ងាបាទខ្ញុំក៏មិនចង់ឲ្យឆាប់ដែរចង់តែបានយូរអញ្ចឹងបានទំនៀមទម្លាប់ខ្ញុំគឺខ្ញុំមកតាំងពីព្រឹកមិនឲ្យលោកមេបាចាំទេឯរោងទី2ខ្ញុំណាត់ពីម៉ោង10ទៅ10ជាងអញ្ចឹងទោះបីយ៉ាងណាខ្ញុំជិះម៉ូតូខ្ញុំនឹងទៅតាន់ទុកឡាននៅឯផ្ទះឯនោះឥឡូវទិញ Hammer មួយទៀតហើយ ចាទិញហាមើ ជ័រទេទិញឲ្យកូនលេងមកអត់ជិះអដែរទិញជ័រអត់បានដាក់ ចា ផ្ទះ ឥឡូវយើងប្រាំប្រែកាឡាសិនចាំពងសួងរកវត្ថុមេ អូ លាក់ ខេ ជូនលោកមេបា ប្រានប្រែកាឡាតាំងពីអ្នកតែម្ដងទៅណាអូនណាកុំឲ្យម្នាក់ម្ដងណាម្យ៉ាងឲ្យយើងស្អាតដំទៅសងគ្នាបើសិនជាអូនស្អាតបងក៏ស្អាតមហាប្រហែលវា fit to each other កុំឲ្យលើសខ្វះគ្នាណាបើសិនជាបល័យអូនល្អផ្លុំខាច់មកបងខ្លាចជាដងហេអនឯងបងអ៊ីទៅ ចា បើសិនជាវឹកមកបងចែមស្បនអនឯងអេនជេលីណាជូលី ចា តែបល័យអូន error ផាច់បងអាចយវាសនាអូនទៅតិចមិនផុតពីកញ្ចប់ដែរណាអូនណាព្រោះបល័យតែមួយវាទាញគ្នាទៅហើយ ឥឡូវអីទេណាម្ចាស់បងខ្ញុំប្រែកាឡាយតបងណា អូខេ សូមប្រើប្រាកាឡាទេវតានៃខ្ញុំម្ចាស់កាលណាឲ្យខ្លាយទៅជាមនុស្សលោកធម្មតាដោយបំណង ទេពអប្សរអូនកង្វល់ខ្លួនអ្នកកំដរកេះគ្នាសើចទៀតហើយខ្ញុំប្រែកាឡាទេបង តែពងសូមរកវត្ថុមានលក្ខទៅណាបងណា អញ្ចឹងអូនលើកដៃឡើងបងនឹងជូនវត្ថុមានលក្ខទៅអូនហើយយើងយកទៅគាល់លោកមេបាសហសនេតោទេវិន្ទោទេវតាដែលមានបណិតដល់ទៅរាប់ពាន់យើងចុងចុះមកដល់មុខភូមិគ្រឹះលោកមេបាហើយអមរិនអនកោសីសកទេវរាជស្ដេចនៃទេវតាសូមប្រអិនបញ្ជូនវត្ថុមានលក្ខបង្កក់សេរីកូនប្រុសកូនស្រីលោកមេបាបានដូចប្រាថ្នាធនធានរបស់មានលក្ខបានមកដល់ដៃហើយស័ក្តិសិទ្ធិពិតប្រាកដណាស់ដូច្នេះយើងបួងសួងទៅបើសិនជាអ្នកនៅខាងក្នុងសុទ្ធតែជាអ្នកមានបុណ្យមែនទ្វាជ័យនៃភូមិគ្រឹះនេះនឹងរបើកទទួលយើងជាក់ជាពុំខានឡើយណាអូនណា ចាម្ចាស់បងដល់ហើយបងសម្បត្តិសំបងគឺសតាលខ្សែស្រីខ្ញុំចង់កន្លែងមកជូនលោក ខ្ញុំជាទេវតាបំរើព្រះអង្គព្រានាំសង្សារពីព្រមទាំងជ័យជោ ថ្ងៃមានក្រាប្រាំងបញ្ញាមកជូនលោកសំប្រាទួលយកដោយសេរីទេពអប្សរអូនអូនមើលចុះទ្វាជ័យនៃភូមិគ្រឹះនេះបានរបើកឡើងហើយយើងក៏ឃើញព្រឹទ្ធាចារ្យមួយរូបរូបរាងល្អជាអ្នកមានសេរីសួស្តីបានជើញចេញមកហើយណាអូនណា ចាជំរាបសួរ បាទសូមអនុញ្ញាតគោរពលោកឪពុកដ៏ចម្រើន បាទសាធុសាធុប្របីណាស់ការប្រកបឱកាសនៃការពេលនេះពេលនេះឋានលោកអ្នកតំណាងឲ្យសកទេវរាជហែអមអមនៅវត្ថុដ៏ស័ក្តិសិទ្ធិពិតប្រាកដជូនលោកភពលាមហាសម្បត្តិច្បាប់ប្រសពបន្តសួរថាកាលណាជូនដល់លោកភពលាមហាសម្បត្តិហើយលោកយកមកកាត់សពបំពេញសិរីបុត្រាបុត្រីរៀបមង្គលការថ្ងៃនេះតើជាក់ស្ដែងពិតប្រាកដយ៉ាងណាខ្លះសូមអ្នកប្រសាសន៍បាទ សាធុលោកឪពុកដ៏ចម្រើនប្រសិទ្ធភាពនៃកន្ត្រៃមាសក្រាស់ប្រាក់របស់មានលក្ខនេះគឺថាខ្ពង់ខ្ពស់ណាស់ ប៉ុន្តែខ្ញុំបាទសូមបញ្ជាក់ជូនដោយខ្លីៗថាបើយកទៅកាត់សក់កូនប្រុសនឹងឡើងជាឧត្តមមន្ត្រីបើយកទៅប្រើការកាត់ស្កោកេសីកូនស្រីលោកជំទាវគឺឡើងជាលោកជំទាវធំគឺមានសេរីសួស្តីកើតមាសកើតប្រាក់ឲ្យឈ្នះអស់មានសត្រូវឧបទ្រពចង្រៃទាំងឡាយទាំងពួងផងសូមទានជ្រាប បាទសាធុសាធុប្រពៃណាស់វេចាពោលទាំងប៉ុណ្ណេះសូមជាក់ស្ដែងស័ក្តិសិទ្ធិពិតប្រាកដកើតមានដល់កូនប្រុសកូនស្រីគ្រប់ទិនទិវារាត្រីរហូតដល់រៀងទៅចឹងកុំឲ្យយឺតយូរជូនលោកភោគបលាមហាសម្បត្តិផ្ទាល់តែម្ដង ឧត្តមរាជបងផងទាំងឡាយលោកអ្នកគឺជាអ្នកមានបុណ្យនិស័យព្រៃខ្ពស់ណាស់ឯកូនស្រីប្រុសគឺជាគូព្រេងប្រតិទជាតិហើយបានជាប្រអិនត្រាស់បង្គាប់រាប់ជាឲ្យយើងខ្ញុំពីរនាក់នាំវត្ថុមានលក្ខណ៍បញ្ជូនទានមាសនេះយកមកហែហមអមត្រជូនពរជូនជ័យចងដៃប្រសិទ្ធពលប្រសិទ្ធិកិច្ចជូនលោកមេបាកាកោកេសីកូនប្រុសកូនស្រីនឹងបានលៀបបានជ័យតរៀងទៅសូមអញ្ជើញទទួលយកទៅប្រើការចោះយើងខ្ញុំមិនមានការលុកដូរអីទេទៀតណាព្រោះកាលណាលុកដូរគឺខុសនឹងបញ្ជារបស់ប្រអិនប្រអិនយកមកចងដៃបើយកមកជូនអ្នកមានបុណ្យហើយគិតរឿងលុយរឿងកាក់លុកដូរដដែលមានប្រយោជន៍អ្វីទៅយើងខ្ញុំក៏ជាទេវតានិងទេពអប្សរដែលស្មោះត្រង់សុចរិតយើងខ្ញុំមិនអាចប៉ះពាល់លុយកាក់បានទេយើងខ្ញុំកាន់សិលតែបើលុយទាំងឡាយណាដែលច្រកចូលអាប៉ាវហើយខ្ញុំប៉ះពីក្រៅអត់បញ្ហាទេទៀតណាម្នាក់មួយម្នាក់ពីរចេះតែទ្រាំទទួលហើយទៀតសាធុទៀតណាសាធុអរគុណណាស់ទៀនលោកមេបាប្រុសស្រីឧត្តមរាជបងលោកបញ្ញាបញ្ញាផូតចេញមកបើមិនបានមើលទៀតអត់ស្នូដែលលីងខ្ញុំសុំទុកពេល3ខែទីម៉ូតូម៉ូតូវិញទៀតណាព្រោះស្គាល់ផ្ទះស្រាប់ហើយប៉ុន្តែខ្ញុំជឿថាមិនអីទេលោកមេបាលោកអ្នកមានបុណ្យណាគាត់តែកាន់កាន់ពវៀនពវៀនចេះគឺមានលុយនៅហ្នឹងមកដូចលេងបាហ៊ីអញ្ចឹងណាល្អណាស់ពេលចឹងសេរីសួស្តីចូលកើតមានដល់លោកឪពុកអ្នកម្ដាយកូនប្រុសកូនស្រីឲ្យដល់មានជាគ្នាទៅយុះកុំបីអខានឡាយអងជ័យអង